អតីតប្រធានាធិបតីគរេខាំងត្បូងផាក់គឺនហេត្រូវបានលើកឡើងទៅ២រដ្ឋភិបាល ក្រសួងយោធានៅប្រទេសកូរ៉េខាងត្បូងបានប្រកាសនៅថ្ងៃសុក្រនេះថាលោកប្រធានាធិបតីមូនជេអ៊ីនបានសម្រេចផ្ដល់ការលើកឡើងតោះជាផ្លូវការដល់លោកស្រីអតីតប្រធានាធិបតីផាកគ៊ុនហេដែលជាប់ពន្ធនាគារ២បទពុករលួយរដ្ឋមន្ត្រីក្រសួងយោធាកូរ៉េខាងត្បូងលោកផាកប៊ុមវីយេបានបញ្ជាក់នៅក្នុងសន្និសីទសារព័ត៌មាននាប្រកថ្ងៃសុក្រនេះថាយើងបានដាក់បញ្ចូលឈ្មោះអតីតប្រធានាធិបតីផាកទៅក្នុងបញ្ជីអ្នកដែលត្រូវបានលើកឡើងតោះដើម្បី ស្នះលើអតីតកាលដ៏អកុសលបង្ហាញពីការរូបរមរបស់ប្រជាជននិងជាការផ្តល់ឱកាសដើម្បីបោះជំហានថ្មីមួយឆ្ពោះទៅអនាគតសំជម្រាបថាលោកស្រីផាក់គ៊ុនហេមានវ័យ69ឆ្នាំកំពុងជាប់ពន្ធនីយការស្របពេលមានជំនឿប្រចាំការាយធុនធងលោកស្រីផាក់ជាប្រធានិធិបតីគរេខាំងតំបងដំបងកែក្នុងប្រវត្តិសាស្ត្រដែលត្រូវបានតម្លែកចាញ់ពីដំណើរពេលកំពុងកាន់អំណាចកាលពីឆ្នាំ2017ដោយតុលាការធម្មនុញ្ញជុំវិញរឿងអាស្រូវបករលួយ និងការគប្បីក្ដីជាមួយមនុស្សជំនាន់ក្នុងការទទួលបានប្រាក់មូលនិធិរាប់លានដុល្លារពីក្រុមហ៊ុនធំៗក្នុងប្រទេសដើម្បីបម្រើផលប្រយោជន៍ក្រុមគ្រួសារខ្លួនឯងគួរឲ្យដឹងដែលថាការពីខែមករាដើមឆ្នាំ2021តូឡាការកំពូលកូរ៉េខាងត្បូងបានទម្លាក់ចោលក្នុងការផ្ដន់ទាទោលោកស្រីផាដាក់ពន្ធនីតិករយៈពេល20ឆ្នាំពីបទពុករលួយនិងបានផ្ដល់ឱកាសជាលើកដំបូងឲ្យលោកស្រីបានចាប់ដំណើរការតតាំងតាមផ្លូវច្បាប់ដែលត្រូវបានគេមើលឃើញថាលោកស្រី អាចនឹងទទួលបានការលើកឡើងទៅសូមបញ្ជាក់ផងដែលថាកន្លងមកគណៈបកកាន់អំណាចរបស់លោកមូនជីអ៊ីនធ្លាប់បានបញ្ភុសគំនិតមួយថាការលើកឡើងទៅដល់លោកស្រីផាកគឿនហេនឹងអតីតប្រធានាធិបតីកូរ៉េខាងត្បូងមួយរូបទៀតគឺលោកលីមយ៉ងបាក់គឺជាសញ្ញាបញ្បង្ហាញអំពីការរូបរុំជាតិយ៉ាងណាមិញចំវិញការសម្ដែងថ្ងៃនេះត្រូវបានគេមើលឃើញថាបានទទួលស្វាគមន៍យ៉ាងខ្លាំងពីសំណាក់មហាជនកូរ៉េខាងត្បូងចំពោះការបោះឆ្នោតប្រធានាធិបតីអាណត្តិថ្មីដែលនឹងប្រព្រឹត្តទៅនៅ ក្នុងខែមិនិនាឆ្នាំ2022ខាងមុខពេលនេះខ្ញុំសំសវណ្ណ The Tham News